រើនពរសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាចម្រើនពរមុននឹងសម្ដែងព្រះធម៌នៅក្នុងវរោការនេះខ្ញុំព្រះករុណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាព្រះធារានុធារៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតិប្រុសស្រីលោកអ្នកសម័យដើមទានប្រធានបុណ្យភ្ញៀវកតញ្ញូទាំងអស់ក្រែងលោកខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយមានការលើសលួសខុសខាតបាត់បាត់ព្រះបាលីឬក៏សេចក្តីអធិប្បាយស្រាយបញ្ជាក់ត្រង់កន្លែងណាមួយពុំស្របទៅនឹងអធិស្រ័យទឹកប្រតិទឹកជាតិរបស់ពុទ្ធបរិស័ទទាំងអស់គ្នាក៏សូមមេត្តាខន្តីអភ័យទោសញាតិញោមណាចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាញាតិញោមស្ដាប់បានសំឡេងច្បាស់ល្អទេញាតិញោមគ្រប់គ្នាណាពរបាទចម្រើនពរយើងនៅក្នុងបុរីនៅក្នុងទីក្រុងអញ្ចឹងមិនចាំបាច់ដាក់មេក្រូឬទៅឆ្ងាយពេកទេល្មមតើអាចឮនៅក្នុងរង្វង់រោងបុណ្យយើងហ្នឹងបានណាពរដើម្បីកុំឲ្យរំខានដល់អ្នកជិតខាងណាញាតិញោមសូមអនុមោទនាអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធិហាសៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធិហាសៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធិហាសៈខ្ញុំព្រះករុណាសូមអ្នកមាសការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ពងពោះសូមចម្រើនពរពុទ្ធបរិស័ទញោមញាតិប្រុសស្រីលោកអ្នកសម័យដើមទានប្រធានបុណ្យភ្ញៀវកតញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យខួបគម្រប់100ថ្ងៃឬបុណ្យតេខេណានុពទានដើម្បីឧទ្ទិសកុសលផលបុណ្យកុសលផលទានជូនឧបាសិកាសម្រាប់សាពេនដែលបានធ្វើកាលកិរិយាអំពីលោកនេះទៅកាន់បរលោកខាងនេះព្រមទាំងពពួកញាតិញាតិទាំង7សន្តានញាតិនៅក្នុងវាលវត្តដ៏សង្សារពពួកសពសត្វទាំងអស់ពពួកទេវតាទាំងអស់ដែលបានណាព្រមទាំងពពួកញាតិណាពរញាតិទាំង7សន្តានញាតិនៅក្នុងវាលវត្តដ៏សង្សារពពួកសពសត្វទាំងអស់ពពួកទេវតាទាំងអស់ដែលបានទទួលដឹងដំណឹងបុណ្យកុសលនេះហើយក៏សូមរួមជ្រះថ្លាត្រេកអរអនុមោទនាទទួលយកមគ្គផលបុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូននៅក្នុងពេលនេះនឹងព្រឹកថ្ងៃស្អែកលោកអ្នកម្ចាស់ផ្ដើមបុណ្យគឺមានលោកស្រីសោមម៉ាលីនិងស្វាមីព្រមទាំងបុត្រលោកសោមពីឡុតនិងភរិយាព្រមទាំងបុត្រលោកសោមម៉ារីននិងភរិយាព្រមទាំងបុត្រលោកស្រីសោមម៉ាឡានិងស្វាមីព្រមទាំងបុត្រលោកសោមសុធារានិងភរិយាចម្រើនពរអស់លោកលោកស្រី
ដែលបានរៀបរាប់ឈ្មោះមកនេះគឺជាលោកអ្នកសពបរោះមានចិត្តបនជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាបានចំណាយធនទ្រព្យយ៉ាងច្រើនប្រារព្ធជាពិធីបន់ក្នុងពេលនេះឡើងដើម្បីសម្ដែងនៅទឹកចិត្តកតញ្ញូកតវេទីបូជាគុណតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណដែលបានលាចាកលោកនេះទៅតាមតួនាទីរបស់កូនប្រុសស្រីតួនាទីរបស់កូនប្រុសស្រីព្រះសម្មាសម្ពុទ្ធមានសម្ដែងចរិតចងក្រងទុកនៅក្នុងគម្ពីរព្រះសុត្តន្តបិដកត្រង់សង្គាលកសូត្របិដកខ្មែរយើងលេខ19មាន5យ៉ាងពីតួនាទីទី1ដល់ទី4គឺសម្រាប់មេត្តាបិតាដែលនៅរស់កូនប្រុសស្រីនឹងត្រូវទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតាដោយសេចក្តីគោរពដោយយកចិត្តទុកដាក់ដល់ទៅតួនាទីទី5ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតក្កិណានុបទានេនៈនៅពេលដែលមេត្តាបិតាលាចាកលោកនេះទៅមេត្តាបិតាចាកឋានទៅកូនចៅប្រុសស្រីត្រូវរៀបចំធ្វើបុណ្យឈាបនកិច្ចបុណ្យតក្កិណានុបទានដើម្បីឧទ្ទិសកុសលផលបុណ្យកុសលផលទានជូនទៅដល់មេត្តាបិតានៅពេលដែលមេត្តាបិតាលាចាកលោកនេះទៅហើយយើងអត់អាចជូនបាយទឹកម្ហូបនំចំណីត្រីសាច់ផ្លែឈើសម្ពត់ខោអាវបច្ច័យលុយកាក់ដើម្បីឲ្យគាត់យកទៅបរិភោគប្រើប្រាស់ដោយដែលគាត់នៅមានជីវិតបានទេការដែលយើងឧបត្ថម្ភទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាទៅដោយបច្ច័យ4បាយទឹកព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់ពេលដែលគាត់ឈឺស្កាត់ម្ដងយើងព្យាបាលគាត់ជូនគាត់ទៅមន្ទីរពេទ្យចេញថ្លៃថ្នាំព្យាបាលជំងឺជូនគាត់អាហ្នឹងបានតែគាត់នៅរស់ទេយើងក្រាបសំពះសុំខមាទោសគាត់ជូនបាយទឹកម្ហូបនំចំណីផ្លែឈើសម្ពត់ខោអាវបច្ច័យលុយកាក់គាត់ចង់ពិសាអីចង់ទទួលទានអីយើងស្វែងរកយកមកជូនគាត់អានឹងបានតែគាត់នៅរស់ទេពាក្យយើងនិយាយសាមញ្ញថាពេលដែលគាត់នៅបំពង់កឈរអាចទទួលរបស់របរដែលកូនចៅប្រុសស្រីយកទៅបរិភោគប្រើប្រាស់បានតែនៅពេលដែលគាត់អស់ជីវិតផុតរលត់ជីវិតទៅហើយយើងមិនអាចធ្វើកិច្ចទាំងអស់នឹងបានទេមិនអាចជូនបាយទឹកម្ហូបនំចំណីត្រីសាច់ផ្លែឈើសម្ពត់ខោអាវរបស់របរជូនគាត់បានទេជូនក៏ចេះតែជូនទៅដោយការរលឹកគុណដោយការបូជាគុណដោយយើងថ្វាយចង្ហាន់ព្រះថ្វាយគ្រឿងសក្ការៈបូជាចំពោះតួអង្គព្រះសម្មាសម្ពុទ្ធអញ្ចឹងគ្រាន់តែដើម្បីជាការរលឹកគុណជាការបូជាគុណប៉ុណ្ណឹងតែថាឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គមកទទួលខ្សែផ្សោយដង្វាយចង្ហាន់ដែលយើងថ្វាយព្រះអង្គនោះมันអាចមកសោយបានទេពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គរំលត់ខន្ធបរិនិព្វានទៅបាត់ហើយយ៉ាងណាមេត្តាបិតារបស់យើងក៏អញ្ចឹងកាលណាដែលគាត់អស់ជីវិតទៅហើយដុតឆេះមាត់ឆេះស្លឹកតិចឆេះខ្លួនប្រាណអស់ហើយឬមួយយកទៅកប់
រលះរលួយคลายទៅជាដីទឹកភ្លើងខ្យល់ហើយมันអាចក្រោកមកទទួលសំណែនឬក៏ជំនូនដែលកូនចៅប្រុសស្រីជូនទៅបានទេយើងដាក់ជូនគាត់គ្រាន់តែដើម្បីជាការរលឹកគុណគ្រាន់តែដើម្បីជាការបូជាគុណគាត់ប៉ុណ្ណឹងតែគាត់មិនបានក្រោកមកទទួលពិសាទេគាត់ពិសាកើតយកទៅប្រើប្រាស់កើតគឺតាន់ពេលដែលគាត់នៅរស់នៅមានជីវិតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបងសំដែងនៅទួនាទីទី5គឺតក្កេណានុពទានេនៈឲ្យកូនចៅប្រុសស្រីនឹងធ្វើបុណ្យសុនទានឧទ្ទិសមគ្គផលឧទ្ទិសកុសលផលបុណ្យកុសលផលទាននឹងជូនទៅដល់មេត្តាបិតាដោយដែលយើងធ្វើនៅក្នុងពេលនេះចម្រើនពរនឹងគឺត្រូវទៅនឹងទួនាទីទី5ថ្ងៃនេះគឺថ្ងៃសុក6កើតខែបោះឆ្នាំចសំរិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី11ខែមករាឆ្នាំ2019ពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានលោកអ្នកសម័យដើមទៀនប្រធានបុណ្យដែលស្ថិតនៅផ្ទះលេខ09ផ្លូវលេខ06បុរីពិភពថ្មីគីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យការសន្សំសេចក្តីល្អសន្សំបុណ្យកុសលជាហេតុនាំមកនៅសេចក្តីសុខសេចក្តីចម្រើនសុខោបញ្ញាសឧជាយោណាព្រះសម្មាសម្ពុទ្ធប្រងត្រង់ត្រាស់សំដែងហើយពាក្យបជាប្រៃដែលយើងធ្លាប់និយមប្រើនិយាយពីមាត់មួយទៅមាត់មួយយើងថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មែនទេញាតិញោមណាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់កាលណាយើងធ្វើអំពើល្អយើងនឹងទទួលបានផលល្អយើងនឹងក្លាយទៅជាមនុស្សល្អកាលណាយើងធ្វើល្អណាញាតិញោមយើងនឹងបានក្លាយខ្លួនទៅជាមនុស្សល្អក្លាយខ្លួនទៅជាបុគ្គលសប្បុរសជាជនសប្បុរសនឹងហើយដែលព្រះសម្មាសម្ពុទ្ធបងសំដែងថាធ្វើល្អបានល្អនោះកាលណាយើងប្រព្រឹត្តអំពើល្អប្រព្រឹត្តនៅអំពើសុចរិតកាយសុចរិតវចីសុចរិតមនោសុចរិតគិតល្អនិយាយល្អធ្វើល្អយើងនឹងបានคลายខ្លួនទៅជាមនុស្សល្អคลายខ្លួនទៅជាជនសប្បុរសនឹងហើយដែលថាធ្វើល្អបានល្អនោះអត់ផ្ទុយទៅវិញប្រសិនបើធ្វើនៅអំពើអាក្រក់គិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់យើងនឹងคลายខ្លួនទៅជាមនុស្សអាក្រក់ជាជនអសប្បុរសជាជនពាលធ្វើអាក្រក់បានអាក្រក់ណាចម្រើនពរនៅក្នុងព្រះធម៌ព្រះសម្មាសម្ពុទ្ធប្រងសំដែងអំពីទោសនៃការប្រព្រឹត្តនៅអំពើទុច្ចរិតហើយនឹងអានិសង្ខនៃការប្រព្រឹត្តនៅអំពើសុចរិតញាតិញោមស្ដាប់ណាស្ដាប់អំពីទោសនៃការប្រព្រឹត្តនៅអំពើទុច្ចរិតមុនឬក៏ស្ដាប់នៅអានិសង្ខនៃការប្រព្រឹត្តនៅអំពើសុចរិតមុនណាចង់បានទៅខាងណាមុនស្ដាប់ខាងណាមុនញាតិញោមឧទាហរណ៍ថាឥឡូវមានគេ
គេយកកបាល់ហោះមកញាតិញោមណាចង់ទៅមើលឋានរកឬក៏ឋានសួគ៌គេជូនទៅណាព្រោះញាតិញោមចង់ទៅមើលឋានណាមុនទៅមើលឋានរកមុនណាព្រោះចម្រើនព្រោះហ្នឹងហើយចង់នឿយមុនសនុកឬចង់សនុកមុននឿយនឿយសិនណាព្រោះនឿយហើយចាំសនុកក្រោយណាព្រោះកុំឲ្យសនុកហើយនឿយក្រោយពិបាកព្រោះដោយសម័យលោកពតអញ្ចឹងណាធ្លាប់តែសនុកសនុកដល់គេជលះទៅអត់ទាំងស្គាល់អត់ទាំងស្គាល់តកួនផងណាព្រោះអត់ចេះស្ទូងស្រូវផងហ្នឹងហើយបើលំបាក់មុននឿយលំបាក់មុនហើយសនុកក្រោយល្អមែនទេញាតិញោមពីនៅក្មេងហ្នឹងស៊ូទ្រាំលំបាក់ហាត់ពុតលុតដំកាយវិជ្ជាចិត្តខំប្រឹងប្រែងធ្វើការរកស៊ីខំប្រឹងប្រែងសិក្សារៀនសូត្រណាឲ្យនឿយហត់ពីក្មេងមុនចាអញ្ចឹងណាកុំឲ្យនៅពីក្មេងហ្នឹងវាសនុកដល់ទៅពេលចាស់ទៅពិបាកអញ្ចឹងណាអញ្ចឹងយើងសិក្សាស្វែងយល់ស្ដាប់អំពីទោសនៃការប្រព្រឹត្តនៅអំពើទុច្ចរិតទោសនៃការប្រព្រឹត្តនៅអំពើបាបអំពើអកុសលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាន5ទី1អត្តាពេអត្តានឹងឧបវតតិបានសេចក្តីថាសូម្បីខ្លួនឯងក៏តេះដៀលខ្លួនឯងដែរនឹងជាទោសនៃការប្រព្រឹត្តនៅអំពើបាបការប្រព្រឹត្តនៅអំពើទុច្ចរិតចំណុចទី1ទី2អនុវិជ្ជវិញ្ញូកៈរហន្តិលោកអ្នកប្រាជ្ញសប្បុរសបណ្ឌិតសប្បុរសទាំងឡាយរមែងតេះដៀលរមែងរិះគន់នៅបុគ្គលទាំងឡាយដែលប្រព្រឹត្តនៅអំពើទុច្ចរិតនោះឯងចំណុចទី3បាបកោកតិសត្តោអភុគជ្ជតិកតិសັບគេឈ្មោះអាក្រក់រមែងផ្សព្វផ្សាយខ្យល់ខ្ចាយទៅគ្រប់ទិសទាំងបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់ទី4សម្មូលហោកាលង្ការោតេនៅពេលដែលចិត្តធ្វើមរណកាលហៀបនឹងដល់នៅសេចក្តីស្លាប់សម្រាកសម្រាន្តនៅលើកន្ទែលនៅលើក្រែមុននឹងអស់ជីវិតទៅនឹងគឺបាត់បង់សតិស្មារតីរវើរវាយញាតិញោមវង្វេងវង្វាន់ភ័ន្តភាំងស្មារតីណាវង្វេងនៅពេលដែលធ្វើមរណកាលទី5អបាយ៉ាងសុទុកតੰវិនិបាតੰនិរយ៉ាងឧបបច្ចតេអបាយ៉ាងទុកតੰវិនិបាតੰនិរយ៉ាងឧបបច្ចតេនៅពេលដែលអស់ជីវិតទៅនៅពេលដែលស្លាប់ទៅរមែងធ្លាក់ទៅរងទុក្ខនៅក្នុងអបាយភូមិកើតជានរកប្រេតអសុរកាយសត្វដេរឆានទៅតាមអំណាចនៃបាបកម្មដែលខ្លួនបានធ្វើនឹងជាទោសនៃការប្រព្រឹត្តនៅអំពើទុច្ចរិតការប្រព្រឹត្តនៅអំពើបាបកម្មផ្សេងផ្សេងអំពើទុច្ចរិតហ្នឹងគឺកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតនឹងឯងញាតិញោមនៅក្នុងអកុសលកម្មបទទាំង10ណាព្រោះកាយកម្ម3វចីកម្ម4មនោកម្ម3ញាតិញោមពុទ្ធបរិស័ទរក្សាសីល5ចាំសីល8ហើយ
ត្រូវសិក្សាត្រូវរក្សានៅកម្មបទទាំង10នឹងទៀតហើយញាតិញោមខ្លះសួរថាចុះបើខ្ញុំកណារក្សាសិល5ចាំសិល8ហើយចាំបាច់រក្សាកម្មបទថ្មីទៀតប្រគុណម្ចាស់អានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងមកអញ្ចឹងញាតិញោមសំដែងអំពីកម្មបទទាំង10ណាព្រោះប៉ុន្តែលោកពញ្ញុលអញ្ចឹងញាតិញោមលោកពញ្ញុលថាសិលទុកដូចជាដំណាំចំណែកកម្មបទទាំង10នឹងទុកដូចជារបងញាតិញោមយល់ទេញាតិញោមធ្វើស្រែធ្វើចម្ការញាតិញោមដាំដំណាំណាដាំស្ពៃដាំជីស្លឹកគ្រៃដើម្បីកុំឲ្យមន់វាចូលទៅកកាយធ្វើម៉េចទៅកុំឲ្យវាកកាយខ្ទឹមយើងណាអូម៉ាថាញាតិញោមដាំខ្ទឹមមកផើងឬក៏មករងអញ្ចឹងយកហើយមានសត្វមន់ទាឆ្កែឆ្មាយណាគោក្របីអញ្ចឹងណាដើម្បីកុំឲ្យវាទៅបៀតបៀនទៅបំផ្លាញដំណាំយើងយើងត្រូវធ្វើម៉េចញាតិញោមត្រូវធ្វើរបងមែនទេបងណាសិលទុកដូចជាដំណាំដំណាំដែលយើងដាំនឹងទុកដូចជាសិលហើយណាទុកដូចជាសិលទុកដូចជាផែនដីណាសិល5សិល8សិល10ឯចំណែកកម្មបទទាំង10នឹងទុកដូចជារបងយើងធ្វើរបងព័ទ្ធជុំវិញដើម្បីកុំឲ្យគោក្របីឆ្កែឆ្មាជ្រូកមាន់ទាវាចូលទៅបៀតបៀនទៅបំផ្លាញដំណាំរបស់យើងអញ្ចឹងសំខាន់ទេញាតិញោមរបងសំខាន់ទេសំខាន់ដំណាំក៏សំខាន់របងក៏សំខាន់ដែរអញ្ចឹងណាហើយចុះបើរក្សាសិល5ចាំសិល8កម្មបទ10ហើយចាំបាច់ស្ដាប់ធម៌ធ្វើអីទៀតញាតិញោមចាំបាច់ស្ដាប់ធម៌ធ្វើអីទៀតថាការស្ដាប់ព្រះធម៌ហ្នឹងទុកដូចជាការស្រោចទឹកដាក់ជីបើនិយាយពីអ្នកជំងឺថាទុកដូចជាការលេបថ្នាំព្យាបាលរោគឬក៏ទទួលទានអាហារចំណីបំប៉នសុខភាពអញ្ចឹងញាតិញោមយើងដាំដំណាំវាមិនមែនគ្រាន់តែធ្វើរបងឯណាយើងត្រូវស្រោចទឹកត្រូវដាក់ជីអញ្ចឹងហ្នឹងឯការស្ដាប់ព្រះធម៌ការសែបគប់ជាមួយនឹងបុគ្គលជាសពបរោះសំខាន់ណាស់ញាតិញោមបើគ្រាន់តែមានតែរបងគ្រាន់តែមានតែដំណាំហើយបើយើងអត់ដែលទៅជួយដីវាទៅស្រោចទឹកវាទៅដាក់ជីវាវាដោះបានល្អទេញាតិញោមដោះមិនបានល្អទេអញ្ចឹងត្រូវការជួយដីណាដាក់ជីស្រោចទឹកយ៉ាងណាយើងរក្សាសិល5ចាំសិល8រក្សាកុសលកម្មបទទាំង10នឹងហើយត្រូវការស្ដាប់ព្រះធម៌ត្រូវការសែបគប់ជាមួយនឹងបុគ្គលជាសពបរោះទៀតចម្រើនពរយល់បានទេញាតិញោមណាតោសនៃការប្រព្រឹត្តនៅអំពើទុច្ចរិតទាំង5ណាទី1សូមបីបុគ្គលខ្លួនឯងក៏តេះដៀលថ្មាស់តេះដៀលរិះគន់ខ្លួនឯងដែរនៅពេលដែលយើងប្រព្រឹត្តនៅអំពើទុច្ចរិតណាមួយប្រព្រឹត្តនៅអបាយមុខស្រីស្រាលបែងនៅពេលដែលជួបគ្រោះថ្នាក់នៅពេលដែលមានវិបត្តិអន្តរាយកើតឡើងទៅវាមានអវបដិសារៈមានអវបដិសារីសេចក្តីក្តៅក្រហាយស្ដាយក្រោយគិតថាបើកុំតែទៅប្រព្រឹត្តនៅអំពើអបាយមុខកុំតែដើរលេងផ្ដេសផ្ដាស់យប់ប្រលប់ស្រីញីអូនបងម្លេះមិនសមបើបែកបាក់គ្រួសារ
ទាស់តែងខ្វែងគំនិតដាច់ដោចគ្នាខូចអនាគតគ្រួសារខូចអនាគតកូនខូចសុភមង្គលហើយមានជំងឺរោគឆ្លងទៀតហើយអ្នកខ្លះត្រូវគ្រោះថ្នាក់ណាចេញពីបនបាស្រីស្រាការ៉ាអូខេមកបើកឡានគ្រោះថ្នាក់ចរាចរណ៍ឡើងទៅលើអាអីអាទ្រូងគេដាក់ទៅតឹងកដាលផ្លូវហ្នឹងញាតិញោមអាហ្នឹងគេដាក់ខណ្ឌចែកផ្លូវទៅគេមិនមែនឲ្យយើងបើកឡើងលើហ្នឹងណាហើយឯងទៅបើកពីលើអានោះឯងណាដល់អញ្ចឹងទៅវាមានគ្រោះថ្នាក់ហ្នឹងឯងវាមានពុបដេសារីខូចខាតទ្រព្យសម្បត្តិរបួសខ្លួនប្រាណអ្នកខ្លះរហូតដល់ធ្លាក់ខ្លួនពីការអស់មួយជីវិតខូចអនាគតឃើញមានពុបដេសារីញាតិញោមហ្នឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអត្តាបេអត្តានំឧបវៈតតិសូមបីខ្លួនឯងហ្នឹងក៏រិះគន់ខ្លួនឯងក៏តេះដៀលខ្លួនឯងមិនពេញចិត្តនឹងទង្វើដែលខ្លួនបានធ្វើណាវាមានអាសេចក្តីស្ដាយក្រោយមានវិបដិសារៈមានវិបដិសារីនៅក្នុងបច្ចុប្បន្នហ្នឹងឯងញាតិញោមមិនចាំបាច់ទៅបរលោកទៅជាតិខាងមុខទេហើយបើបច្ចុប្បន្ននេះវាទទួលរងនៅសេចក្តីទុក្ខសេចក្តីលំបាកអញ្ចឹងហើយពេលអស់ជីវិតទៅត្រូវធ្លាក់ទៅឆេះនៅក្នុងនរកទៀតទៅកើតជានរកប្រែតអសុរកាយសត្វដេរឆានញាតិញោមធ្លាប់ស្ដាប់ព្រះសង្ឃទេសនាហើយនៅក្នុងរឿងរ៉ាវប្រជាដកគម្ពីរពុទ្ធសាសនាអ្នកធ្លាក់ទៅរងនរកប្រែតដើមហេតុពីព្រោះដាច់សិល5ណាពោប្រព្រឹត្តនៅអបាយមុខប្រព្រឹត្តនៅអំពើបញ្ចវិរិយពេលអស់ជីវិតទៅត្រូវធ្លាក់ទៅឆេះនៅក្នុងនរករួចពីនរកមកកើតជាសត្វប្រែតរួចពីកំណើតប្រែតមកកើតជាសត្វដេរឆានរួចពីកំណើតសត្វដេរឆានមកកើតជាមនុស្សប៉ុន្តែមនុស្សនឹងមិនគ្រប់ទឹកទេមនុស្សមិនគ្រប់ដប់ទេណាកំសត់ក្រីក្រទូរគួតស៊ីអត់ស៊ីឃ្លានអញ្ចឹងឯងដោយសារការដែលយើងប្រព្រឹត្តនៅអំពើទុច្ចរិតប្រព្រឹត្តនៅអំពើបាបពីមុនមកហើយមួយទៀតមិនត្រឹមតែខ្លួនយើងទេដែលតេះដៀលដែលរិះគន់ខ្លួនឯងសូម្បីលោកអ្នកប្រាជ្ញលោកអ្នកសប្បុរសក៏លោកតេះដៀលក៏លោករិះគន់ដែរមិនដែលមានអ្នកណាសរសើរអ្នកប្រព្រឹត្តអំពើអាក្រក់ទេមែនទេញាតិញោមព្រោះមិនដែលមានតែការរិះគន់មានតែការពោលទោសចម្រើនពរហើយចំណុចទី3គឺកតិស័ព្ទអាក្រក់គេឈ្មោះអាក្រក់រមែងផ្សព្វផ្សាយទៅគ្រប់ទិសទាំងបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់គេឈ្មោះអាក្រក់ជាប់នៅក្នុងប្រវត្តិសាស្ត្រជាប់នៅក្នុងគម្ពីរដីកាធរអាញាតិញោមមើលញាតិញោមយើងមិនមែនកើតតាន់សម័យព្រះឯណាដូចរឿងភិក្ខុទេវទត្តរឿងនាងមារគន្ធិយារឿងនាងចញ្ចាមាណវិការដែលប្រព្រឹត្តនៅអំពើបាបកម្មសម័យពុទ្ធកាលណាយើងមិនបានកើតតាន់សម័យព្រះទេយើងកើតនៅក្នុងសម័យក្រោយពុទ្ធបរិណពានទៅហើយប៉ុន្តែឃើញណាឃើញគេឈ្មោះអាក្រក់នឹងវាជាប់នៅក្នុងទំព័រប្រវត្តិសាស្ត្រលោកអ្នកប្រាជ្ញលោកកសេចរិតចងក្រងទុកជាប់នៅក្នុងកូពីបត្រៃបៃដកនឹងញាតិញោម
អ្នកដែលប្រព្រឹត្តអំពើបាបកម្មធ្វើអីធ្វើអីហ្នឹងនៅក្នុងបិដកហ្នឹងទាំងអស់អញ្ចឹងហើយបានយើងដឹងហ៎ណាប្របាទសុពពុទ្ធភិក្ខុទេវទត្តនាងចិញ្ចានាងសន្តរីនាងមាគន្ធយាពួកនិគ្រួនពួកអាចែលពួកមិឆាតថេដែលប្រព្រឹត្តនៅអំពើបាបប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងមិនត្រឹមតែធ្លាក់ទៅកណ្ដាបាយភូមិនរោប្រែតអសូរកាយសត្វដេរឆានទេវាជាប់ឈ្មោះនៅក្នុងគម្ពីរដីកាធរអាមកញាតិញោមមើលជាង2500ឆ្នាំហើយនឹង2561 62ឆ្នាំហើយអាគេឈ្មោះអាក្រក់ជាប់នៅក្នុងគម្ពីរដីកាធរអានឹងឯងនឹងឯងដែលលោកសម្ដែងថាការប្រព្រឹត្តនៅអំពើបាបការប្រព្រឹត្តនៅអំពើទុច្ចរិតកតិស័ព្ទអាក្រក់រមែងផ្សាយខ្យល់ខ្ចាយទៅគ្រប់ទិសមែនទេញាតិញោមហើយបើយើងសម័យឥឡូវមានសារព័ត៌មានកាសែតវិទ្យុទូរទស្សន៍គេផ្សាយអ្នកនេះមួយទៅលួចទៅប្លន់ទៅប្រព្រឹត្តនៅអំពើទុច្ចរិតកន្លែងណាកន្លែងណាគេយកមកផ្សាយលឿនជាងសម័យព្រះទៀតញាតិញោមអូសម័យព្រះកើតកន្លែងណារឿងរាយកើតកន្លែងណាវានៅតែមកកវល់ហ្នឹងពីព្រោះអីវាអត់មានបណ្ដាញព័ត៌មានផ្សព្វផ្សាយទូលំទូលាយដូចយើងឥឡូវឯងយើងឥឡូវនេះលឿនណាឲ្យតែប្រព្រឹត្តអីបន្តិចដឹងតែផ្សព្វផ្សាយពេញពិភពលោកហ្មងចម្រើនពរញាតិញោមគិតឃើញថាអញ្ចឹងដែរញាតិញោមត្រូវទេពរត្រូវដែរសាធុណាទី4សម្មូលហោការឡង់ការោតេការប្រព្រឹត្តនៅអំពើបាបការប្រព្រឹត្តនៅអំពើទុច្ចរិតនឹងឯងនៅពេលដែលអស់ជីវិតណានៅពេលដែលរៀបនឹងធ្វើមរណកាលរៀបនឹងអស់ជីវិតលោកសម្ដែងថាមានការវង្វេងវង្វេងលែងដឹងខុសត្រូវញាតិញោមលែងដឹងខុសត្រូវលែងដឹងបុណ្យបាបគុណទោសអាក្រក់ល្អសខ្មៅលែងដឹងអ្វីអ្វីទាំងអស់ដោយសារអំណាចការប្រព្រឹត្តនៅអំពើទុច្ចរិតការប្រព្រឹត្តនៅអំពើបាបហ្នឹងហើយញាតិញោមបើសិនបើយើងចង់ថាពេលចាស់ទៅកុំឲ្យវង្វេងណាបងហ្នឹងយើងត្រូវធ្វើម៉េចយើងត្រូវរក្សានៅអំពើសុច្ចរិតរក្សាសិលឲ្យបានបរិសុទ្ធរក្សាកម្មបទហ្នឹងឲ្យបានបរិសុទ្ធនៅពេលដែលយើងចាស់ទៅរៀបនឹងអស់ជីវិតទៅគឺអត់វង្វេងទេអត់វង្វេងញាតិញោមណាហើយដល់ទៅពេលវង្វេងអញ្ចឹងចិត្តវាសៅហ្មងដាក់ទាំងហាលបែរទៅញាតិញោមវាវាចូលក្នុងម៉ាស៊ីនថតប៉ុណ្្នឹងវាវាអត់ច្បាស់សំឡេងអាត្មាថតចូលនៅក្នុងម៉ាស៊ីនថតនេះដើម្បីយកទៅដាក់ផ្សាយតាមវិទ្យុផងហើយក៏បង្ហោះចូលនៅក្នុង YouTube ញាតិញោមអាប់ឡូតចូលនៅក្នុង YouTube ទៅណាញាតិញោមបន្តិចទៀតទៅមានពេលវេលារត្រែទៅអាចចូលទៅមើលក្នុង YouTube ណាពរធัวដែលទេសតាមរោងប៉ុនទាំងប្រមាណអាត្មាដាក់ចូលនៅក្នុង YouTube ទាំងអស់បង្ហោះចូលនៅក្នុង YouTube នឹងឯងអត់អីទេញាតិញោមនឹងឯងញាតិញោមមានពេលចូលទៅមើលទៅណាពរណាសម្មូលហោការឡង់ការោតេនៅពេលដែលរៀបនឹងធ្វើមរណកាល
រៀបនឹងអស់ជីវិតទៅគឺវង្វេងវង្វាន់ភ័ន្ធភាំងស្មារតីភ្លេចមុខភ្លេចក្រោយល្អទេញាតិញោមដងវង្វេងអញ្ចឹងណាល្អទេអត់ល្អទេហ៎ញាតិញោមចង់វង្វេងដែរបងអត់ទេហ៎អូសាធុចម្រើនពរហើយបើមិនចង់វង្វេងត្រូវធ្វើម៉េចណាត្រូវរក្សាសិលឲ្យបានបរិសុទ្ធទៅសិលប្រមាណក៏បានដែរញាតិញោមមិនបាច់ស្រោតទៅខ្ពស់ទេមិនចង់ឲ្យគេហៅលោកយាយជីលោកតាហាជីស្លៀកសពាក់សពេលពិសាបាយអង្គុយលើកំរាលខ្ពស់មិនបាច់ទេសិលប្រមាណក៏បានដែរឲ្យតែសិលនឹងស្អាតសិលល្អសិលបរិសុទ្ធណាឧបាសកឆឹងកានគាត់មានប្រសាសន៍ថាអញ្ចេះគាត់ថាក្រហាស់ធ្វើទៀនគង់មានគេសរសើរសិលខ្ពស់តែស្ទើរមិនប្រសើរឡើយណាយើងរក្សាសិលស្រោតទៅតែខ្ពស់ប៉ុន្តែវាអត់បរិសុទ្ធទេវាអត់ស្អាតទេដូចយើងសង់សំណង់អាគារធ្វើផ្ទះធ្វើអីចឹងណាយើងអត់បានចាក់គ្រឹះអត់បានបុកគ្រឹះក្រោមឲ្យមាំហើយគិតតែរៀបអិតគិតតែសង់ទៅខ្ពស់ខ្ពស់ទៅវាយ៉ាងម៉េចញាតិញោមដល់ទៅពេលខ្យល់បក់មកវារលំវារលំដួលណារលំដួលហ្មងចម្រើនពរហើយការរក្សាសិលសិលដែលជាបាតក្រោមជាគ្រឹះខាងក្រោមនឹងញាតិញោមដឹងថាសិលប្រមាណណាបងគឺសិល5ហ្នឹងហើយសិល5ហ្នឹងគឺជាគ្រឹះជាបាតក្រោមជាមូលជាបទដ្ឋានណាបើសិនបើយើងរក្សាសិល5ហ្នឹងស្អាតល្អបរិសុទ្ធហើយចង់រក្សាសិលប្រមាណទៀតក៏បានដែរអានេះប្រៀបដូចថាយើងបុកគ្រឹះបាតក្រោមហ្នឹងវាមាំវាធានាសុវត្ថិភាពហើយយើងអាចសង់អាគារទៅប្រមាណជាន់ក៏បានដែរទៅតាមគ្រឹះរបស់យើងពុំមែនចេះតែសាងសង់បានទេអាគារវាមើលគ្រឹះបាតក្រោមដែរបើគ្រឹះនឹងវាអត់មាំអាគារនឹងគេមកឲ្យសង់ខ្ពស់ទេសង់តម្រូវទៅតាមអាគ្រឹះបាតក្រោមនឹងឯងតែបើគ្រឹះយើងមាំហើយសង់ទៅលើប្រមាណជាន់ក៏បានអញ្ចឹងណាចម្រើនពរកាលណាបើវង្វេងនៅពេលដែលរៀបនឹងធ្វើមរណកាលអញ្ចឹងហើយញាតិញោមពេលអស់ជីវិតទៅញាតិញោមគិតមើលថាតើទៅបដិសន្ធិនៅកន្លែងណាបើចិត្តនឹងវាសៅហ្មងចិត្តនឹងវាមិនស្អាតចិត្តនឹងវាមិនបរិសុទ្ធទេណាតើទៅបដិសន្ធិនៅណាបដិសន្ធិនៅក្នុងអបាយភូមិកើតជានរកប្រេតអសុរកាយសត្វដេរឆានអញ្ចឹងទៅទៅតាមការរៀបចំរបស់កម្មមិនមែនទៅតាមការរៀបចំរបស់ចិត្តយើងទេមិនមែនយើងចង់ទៅកើតឯណាចេះតែបានដូចចិត្តមិនមែនទេអាស្រ័យនៅលើកម្មកម្មហ្នឹងគឺអីគឺកាយកម្មវចីកម្មមโนកម្មដែលយើងបានធ្វើហ្នឹងកាយកម្ម3វចីកម្ម4មโนកម្ម3ហ្នឹងជាកម្មបែងចែករៀបចំដំណើរជីវិតសត្វលោកឲ្យផ្សេងផ្លែកផ្លែកពីគ្នាវាមិនមែននៅលើចិត្តដែលយើងប្រាថ្នាចង់បានទៅកើតនៅកន្លែងណាក៏ចេះតែកើតដោយចិត្តផងមិនមែនទេវាទាល់តែមានកម្លាំងកម្មនឹងជួយរុញច្រានផងនៅសម័យព្រះមានព្រាហ្មណ៍មហាសាលមួយគាត់មានទ្រព្យសម្បត្តិជាង80កោដ្ឋច្រើនណាស់ញាតិញោមដូចតែជាសេដ្ឋីហ្នឹងប៉ុន្តែបើយើងកើតនៅក្នុងតកូលព្រាហ្មណ៍មានទ្រព្យសម្បត្តិចាប់ពី40កោដ្ឋឡើងទៅគេមិនហៅសេដ្ឋីទេគេហៅព្រាហ្មណ៍មហាសាល
ព្រោះនៅប្រទេសឥណ្ឌាសម័យបុរាណគេចែកមនុស្សទៅជា4វណ្ណៈជា4តកូលមានតកូលព្រាមតកូលស្ដាច់តកូលវេស័កតកូលសូត្រៈ4តកូលញាតិញោមណែតកូលព្រាមហ្នឹងបើមានទ្រព្យសម្បត្តិច្រើនចាប់ពី40កោដទៅគេហៅថាព្រាមមហាសាលហើយបើតកូលស្ដាច់ចាប់ពី40កោដទៅគេហៅខត្តយៈមហាសាលគេមហាសេដ្ឋីឯងសេដ្ឋីគឺសម្រាប់អ្នកជំនួញដោយអាណាថាបណ្ឌិតកសែតថៃឧបាសិកាវិសាខាគាត់ជាសេដ្ឋីគាត់ជាអ្នកជំនួញអ្នកធ្វើ business អញ្ចឹងរកស៊ីលក់ចាញ់ទិញចូលអ្នកជំនួញណាញាតិញោមមានទ្រព្យចាប់ពី40កោដឡើងទៅហៅថាជាសេដ្ឋីចម្រើនពរលោកសេដ្ឋីអាណាថាបណ្ឌិតឧបាសិកាវិសាខាហ្នឹងគាត់កើតនៅក្នុងតកូលវេស័កអ្នកជំនួញអ្នកស្រែអ្នកចំការហើយព្រាមនឹងមានទ្រព្យសម្បត្តិច្រើនជាង40ជាង80កោដប៉ុន្តែគាត់កំណាញ់ញាតិញោមមិនបរិច្ចាគទានមិនធ្វើទានហើយមិនត្រឹមតែមិនបរិច្ចាគទានមិនធ្វើទានខ្លួនឯងហាម5កូនប្រពន្ធនោះមិនឲ្យបរិច្ចាគទានមិនឲ្យធ្វើទានទៀតកុំថាឡើយព្រះសម្មាសម្ពុទ្ធព្រះសង្ឃសាវកដែលជាប្រខៃណាស្របព្រះអរហន្តទៅបិណ្ឌបាតគាត់មិនដាក់បាតសូមបីតែស្មោមយាចកអ្នកកំសត់ទូរគត់អត់ឃ្លានទៅសុំទានផ្ទះគាត់ក៏គាត់មិនដាក់ទានដែរញាតិញោមគាត់ស្រែកជេរបញ្ចោបង្អើឆ្កែឲ្យដេញខំឬក៏ប្រើអ្នកបំរើឲ្យដេញវាយធ្វើបាបអីចឹងទៅមិនអាចទៅសុំមិនអាចទៅសុំទានផ្ទះគាត់បានកំណាញ់ញាតិញោមដល់តែពេលគាត់អស់ជីវិតទៅញាតិញោមដឹងថាព្រាមនឹងគាត់ទៅកើតនៅណាចម្រើនពរព្រាមនឹងឈ្មោះតោតេយព្រាមអាត្មាធ្លាប់បានសម្ដែងច្រើនហើយរឿងហ្នឹងពេលដែលគាត់អស់ជីវិតទៅទៅកើតជាសត្វសុណោនៅនឹងផ្ទះរបស់គាត់ហ្នឹងឯងញាតិញោមញាតិញោមស្គាល់សត្វសុណោហ៎ញាតិញោមមានចំសុណោហ៎បងអត់មានទេហ៎ពួកមានពួកលោកខាងលិចពួកអឺរ៉ុបពួកអាមេរិកកាំងអីណាគេចូលចិត្តចំសัตว์ហ្នឹងចំទុកដូចកូនអញ្ចឹងញាតិញោមញាតិញោមចាស់ចាស់ទៅកូនកូនគេបែកទៅនៅឆ្ងាយអស់ទៅនៅជាមួយសัตว์សុណក់ហ្នឹងហើយបានសុណក់ហ្នឹងហើយធ្វើកូនប៉ុន្តែសัตว์ហ្នឹងក៏វាស្មោះត្រង់នឹងម្ចាស់ដែរញាតិញោមស្មោះត្រង់ណាគាត់អស់ជីវិតទៅទៅកើតជាសัตว์សុណក់កើតជាសัตว์ឆ្កែនៅនឹងផ្ទះរបស់គាត់ហ្នឹងឯងឃើញទេចិត្តវាជាប់ជំពាក់ញាតិញោមឃើញទេពូមែនបានទៅកើតនៅឋានព្រំឯណាព្រោះព្រាមគេយល់ថាគេកើតនៅក្នុងតកូលព្រាមនៅក្នុងវណ្ណៈព្រាមកើតចេញពីមាត់ព្រំព្រំជាអ្នកបង្កើតគេមកគេងូតទឹកលាងបាបគេបូជាយ៉ាញ់ដល់ពេលគេអស់ជីវិតទៅគេទៅកើតឋានព្រំហើយគេគិតអញ្ចឹងញាតិញោមអមែនគិតថាការរៀបចំរបស់កម្មឯណាកម្មនឹងគឺធម្មជាតិមិនមែនមានតែយើងអ្នកកាន់ពុទ្ធសាសនាទេញាតិញោមកុំឲ្យគិតថាបុណ្យបាបគុណទោសអាក្រក់ល្អខ្មៅសនេះវាមានតែយើងអ្នកកាន់ពុទ្ធសាសនាមិនមែនទេវាជាច្បាប់ធម្មជាតិតាញាតិញោមដោយការកើតចាស់ឈឺស្លាប់រូបាំងអនិច្ចំទុក្ខំអនត្តាអញ្ចឹងណាវាមិនមែនមានតែយើងអ្នកកាន់ពុទ្ធសាសនាទេជាច្បាប់ធម្មជាតិ
មានពិតនៅក្នុងវាលវត្តសង្សារនេះមិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គអ្នកបង្កើតទេមែនទេព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែត្រាស់ដឹងព្រះអង្គរកធัวនឹងឃើញហើយព្រះអង្គសំដែងពន្យល់ប្រាប់យើងអញ្ចឹងតាញាតិញោមមិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គបង្កើតបុណ្យបាបបង្កើតត្រៃលក្ខធัวបង្កើតអនិច្ចំទុក្ខំអនត្តាមែនទេគ្រប់ជាតិសាសគ្រប់ពណ៌សម្បល់ទាំងអស់កើតឡើងវាត្រូវតែចាស់ឈឺស្លាប់អញ្ចឹងដូចតែគ្នាហ្នឹងនៅស្រុកបារាំងស្រុកអាមេរិកកាំងស្រុកអង់គ្លេសស្រុកកាណាដាស្រុកណាដែលគេមិនកាន់ពុទ្ធសាសនាក៏វានៅតែចាស់ឈឺស្លាប់ដូចតែគ្នាហ្នឹងមែនទេញាតិញោមមែនឬក៏មិនមែនឬមួយក៏ចាស់តែនៅស្រុកយើងស្រុកគេខាងវិជាសាស្ត្រជឿនលឿនញោមនៅស្វីសស្វីតសឡែនណាមានមនុស្សចាស់ហើយនៅក្នុងមានអ្នកឈឺដែរមានអ្នកស្លាប់ដែរហ៎មានដូចយើងអញ្ចឹងដែរហ៎អូអេអាត្មាមិនដែលទៅអញ្ចឹងគីឡូតាស្រុកឯណោះគេជឿនលឿនប៉ែតគេបកាយប៉ែតគេល្បីឲ្យសត់គេដូចឲ្យសត់ទឹកស្រុកគេដូចស្ថានសួគ៌មនុស្សសត្វតែក្មេងក្មេងដូច8 10ទាំងអស់គ្នាមានជីវិតអមតៈអត់ឈឺអត់មានទឹកនោមផ្អែមអត់មានទឹកនោមប្រៃអត់មានកាពះពោះវៀនអត់មានមហារីកមានដូចយើងដែរញោមអូដូចគ្នាសាធុអេសាធុមិនមែនបន់ទេគាត់ថាគាត់ថាត្រូវហើយចម្លើយហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធសំដែងមកត្រូវហើយញាតិញោមមិនខុសទេធัวនេះមិនមែនជាធัวសម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធัวសម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធัวសម្រាប់ត្រកូលតែមួយមួយក៏មិនមែនដែរអនិច្ចំទុក្ខំអនត្តាធัวនេះជាធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រំទាំងអស់គ្រប់រូបញាតិញោមអញ្ចឹងញាតិញោមស្ដាប់បានណាក៏យល់បានណាយើងកើតមកត្រូវរស់នៅក្រោមច្បាប់មែនទេញាតិញោមច្បាប់ជាតិច្បាប់ប្រទេសយើងណាច្បាប់រដ្ឋធម្មនុញ្ញយើងត្រូវគោរពច្បាប់ប្រទេសយើងច្បាប់ចរាចរណ៍ញាតិញោមធ្វើការរស់ស៊ីក៏ត្រូវគោរពច្បាប់ញាតិញោមបុគ្គលិកមន្ត្រីរាជការក៏ត្រូវគោរពច្បាប់ញាតិញោមប្រជារាស្ត្រប្រជាពលរដ្ឋសាមញ្ញក៏ត្រូវគោរពច្បាប់ច្បាប់រដ្ឋណាច្បាប់ជាតិយើងណាហើយនិងច្បាប់អន្តរជាតិណាប៉ុន្តែវាមានអាច្បាប់មួយទៀតញាតិញោមដឹងច្បាប់អីហេច្បាប់អីញាតិញោមច្បាប់ធម្មជាតិណាគ្រប់ជាតិសាសគ្រប់ពណ៌សម្បល់ទាំងអស់មិនគិតពីរឿងជាតិសាសខ្មែរចិនចាមស្អីទេមិនគិតសាសនាព្រះពុទ្ធឬក៏សាសនាអីទេឲ្យតែកើតមកនៅលើពិភពផែនដីនេះមានជីវិតរស់នៅលើពិភពផែនដីតទួលពន្លឺរស្មីពន្លឺអីញាតិញោមពន្លឺសូរិយាចន្ទ្រាពន្លឺព្រះអាទិត្យប្រច័ន្ទហើយត្រូវតែជួបនឹងត្រៃលក្ខធัวហ្នឹងញាតិញោមពីព្រោះវាជាមរតកធម្មជាតិអនិច្ចំទុក្ខំអនត្តាជាតិទុក្ខជរាទុក្ខភិធិទុក្ខមរណៈទុក្ខកើតចាស់ឈឺស្លាប់ដូចតែគ្នាហ្នឹងញាតិញោមវាមិនមែនមានតែយើងអ្នកកាន់ពុទ្ធសាសនាឯណាវាជាច្បាប់ធម្មជាតិច្បាប់ធម្មជាតិដូចជាព្រះអាទិត្យប្រច័ន្ទព្រះអាទិត្យមានរះមានលិចធម្មតាធម្មជាតិរបស់វាមែនទេញាតិញោមធម្មជាតិរបស់ព្រះអាទិត្យ
មានរះមានលិចព្រះច័ន្ទមានខ្នើតមានរណោចមានមូលមានចំណាត់អាហ្នឹងធម្មជាតិញាតិញោមឯជីវិតសត្វលោកមានកើតក៏ត្រូវតែមានស្លាប់កើតមកម្ដងស្លាប់ទៅវិញប្រមាណដងញាតិញោមកើតមកម្ដងត្រូវស្លាប់ទៅវិញម្ដងដូចគ្នាណាចម្រើនពរហើយចុះពេលដែលយើងអស់ជីវិតទៅពេលដែលយើងលាចាកលោកទៅដូចញោមអូញោមបានបញ្ជូន91ញោម91ខ្វះតែ9ឆ្នាំទៀតមកសត្វវត្តហ្មងណាពរចាស់ចាស់ពីដើមញោមមើលណាអត់មានតកអនាម័យអត់មានទឹកអេវយ៉ងអេវិសាទេណាអើវិសាតែមលូស្លាប៉ុន្តែអាយុវែងវែងហើយយើងឥឡូវអូសត្វតែម៉ាស៊ីនតិចអាសត្វតែម៉ាស៊ីនតិចឲ្យទឹកល្មមល្មមវិសាមិនកើតទេណាសត្វតកអនាម័យប៉ណ្ណោះចូលប៉ែតក៏ញឹកដែរញាតិញោមលោកគ្រូប៉ែតឲ្យញឹមញាតិញោមព្រោះបានបច្ច័យពីញោមហ្នឹងមិនញឹមហ្មងគ្រូប៉ែតស្រឡាញ់ហ៎ញាតិញោមណាគ្រូប៉ែតស្រឡាញ់ហ៎ញាតិញោមណាពេលដែលយើងអស់ជីវិតទៅមានយកអីទៅបានខ្លះញាតិញោមមានយកអីទៅបានខ្លះទេមានយកទូរស័ព្ទមួយទៅបានណាមានយកថ្មិញមួយទៅបានណាថ្មិញមាសមិនមែនថ្មិញធម្មតាទេមានញាតិញោមណាដាក់ថ្មិញមាសហ៎ហើយមាសទឹក10ទៀតណាមិនមែនមាសមិនមែនមាសទឹក8ទេណាយកទៅបានណាញាតិញោមយកទៅមិនបានទេអ្វីក៏មិនអាចយកទៅបានដែរញាតិញោមត្រូវទុកគោចោលនៅលើផែនដីនេះទាំងអស់ញាតិញោមតាំងពីកទឹកកដីតាំងពីកើតផែនទឹកផែនដីនឹងមកមិនដែលមានអ្នកណាស្លាប់ទៅយកអីទៅបានទេញាតិញោមពេលដែលយើងកើតមកយ៉ាងម៉េចស្លាប់ទៅវិញគឺដូចគ្នាកាលដែលយើងមកហ្នឹងយ៉ាងម៉េចពេលត្រឡប់ទៅវិញដូចគ្នាញាតិញោមយល់បានណាមកបាតដៃតទេទៅវិញបាតដៃតទេដូចគ្នានៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងរៀនលះរៀនបរិច្ចាគទានរៀនធ្វើទានណាញាតិញោមតាមកម្លាំងធនធានមានតិចធ្វើតិចមានច្រើនធ្វើច្រើនទៅតាមលទ្ធភាពដែលយើងអាចធ្វើបានការបរិច្ចាគទានការធ្វើទានហ្នឹងហើយជាការជញ្ជូនទ្រព្យចេញជញ្ជូនយកទៅបរិភោគចាយវាយប្រើប្រាស់នៅជាតិខាងមុខទៀតនៅក្នុងវិលវត្តសង្សារពីព្រោះយើងនៅជាបឋជននៅមានកិលេសលោភៈទោសៈមោហៈយើងមិនមែនជាព្រះអរហន្តត្រូវបរិនិព្វានអស់ជាតិកំណើតឯណាត្រូវមានជាតិកំណើតកើតចាស់ឈឺស្លាប់វិលវល់សាចុះសាឡើងនៅក្នុងភពតូចនិងភពធំរហូតទល់គ្នានឹងព្រះនិព្វានអញ្ចឹងអាចចន្លោះពេលនេះអាពេលដែលយើងនៅវិលវល់ក្នុងវត្តដាក់នេះត្រូវការទីពឹងទៅលើបុណ្យកុសលទីពឹងទៅលើទានសិលភាវនាបញ្ញានិបរលោកាស្មឹងបតតថាហន្តិបាណេណាំងហើយញាតិញោមមានឆ្ងល់ទេថាឯកគុណទេសនាថាការបរិច្ចាគទានការធ្វើទានគឺជាការជញ្ជូនទ្រព្យចេញហើយកណាមិនដែលឃើញមានកូនក្មេងកូនង៉ែតកូនងាណាកើតមកពាក់អញ្ជៀនមាសអញ្ជៀនពេជ្រមកផងអូមិនដែលឃើញញាតិញោមមានដែលឃើញទីរក់ណាកើតមកមានពាក់អញ្ជៀនមកពាក់ខ្សែកមកជាមួយនោះមិនដែលឃើញញាតិញោមជាការពិតហើយកើតមកគឺដូចគ្នាញាតិញោមប៉ុន្តែមួយកើតនៅក្នុងបន្ទប់ដ៏មានសេរីមានឆ្មបមាន
ឧបថាមានគិលានុបថាយិកាមើលថែដោយត្រឹមត្រូវបើកភ្នែកឡើងឃើញនៅក្នុងបន្ទប់ដ៏មានសេរីក្នុងបន្ទប់មានម៉ាស៊ីនត្រជាក់អាហ្នឹងកើតទេណាមួយទៀតកើតឡើងបើកភ្នែកទៅឃើញតែសត្វរុយឃើញតែកំណោសម្រាមញាតិញោមឃើញខុសគ្នាទេជីវិតនៅលើផែនដីដូចគ្នាទទួលពន្លឺព្រះអាទិត្យប្រច័ណ្ឌដូចគ្នាតែជោគវាសនាមនុស្សមិនដូចគ្នាទេញាតិញោមឃើញខុសគ្នាអញ្ចឹងហ៎មានអ្នកមានមានអ្នកក្រមានអ្នករូបអាក្រក់មានអ្នករូបល្អមានអ្នកសុខភាពល្អមានអ្នកឈឺច្រើនមានអីទៀតមានអ្នកអាយុវែងមានអ្នកអាយុខ្លីមានអ្នកធ្វើបន់ធ្វើការទៅឡើងបន់ស័កឋានៈតួនាទីនឹងខ្ពស់មានអ្នកបន់ស័កតូចទៀតញាតិញោមឃើញខុសគ្នាអញ្ចឹងណាញាតិញោមមូលហេតុអីមកពីព្រះអង្គដងកើមែនទេមកពីអត់បានទិញនាងបក់នាងបោយដាក់ពីមុខផ្ទះឬក៏អត់បានដាក់រៀនទេវតាមែនទេញាតិញោមនេះកាលដែលនៅរស់នឹងវាធ្វើកម្មខុសគ្នាមានអ្នករសាសិល5សិល8សិល10ធ្វើទានរសាសិលចម្រើនភាវនាវាខុសគ្នាញាតិញោមដល់ដល់ការដែលយើងធ្វើបន់ខុសគ្នាផលដែលយើងទទួលបានក៏វាខុសគ្នាដែរអញ្ចឹងញាតិញោមស្ដាប់យល់ហ៎កម្មងសត្វទេវិភាយតិកម្មនឹងបែងចែករៀបចំសត្វលោកឲ្យផ្សេងផ្លែកផ្លែកពីគ្នាណាចម្រើនពោយាទីសាំងវបបតេពីជាងតាទីសាំងលក្ខតេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណាដាំក្របពូជប្រភេទណាដល់ទៅពេលបានផលមកគឺដូចក្របពូជនឹងអញ្ចឹងដាំដងបានដងដាំថ្នោតបានថ្នោតញាតិញោមញាតិញោមធ្វើទៀនញាតិញោមបរិច្ចាគទៀនលះទ្រព្យទៅជាទៀនកើតទៅក្នុងអនាគតជាតិមានទ្រព្យសម្បត្តិស្ដុកស្ដំកើតនៅក្នុងតកូលខ្ពង់ខ្ពស់រកស៊ីធ្វើការអីទៅវាចេះតែចំណាញ់ចេះតែកាក់កបគិតអីវាចេះតែត្រូវញាតិញោមដោយសារអីវាពូជពូជបុណ្យកុសលវារុញច្រានមកហើយដល់តែយើងខ្វះបុណ្យគិតអីវាចេះតែខុសដាក់អីវាចេះតែខុសវាមិនត្រូវមកពីយើងខ្វះពូជបន់ណាញាតិញោមរក្សាសិលកើតឡើងមានសុខភាពល្អមានអាយុវែងអញ្ចឹងណាញាតិញោមស្ដាប់ព្រះធម៌ចម្រើនភាវនាអប់រំចិត្តសន្សំពូជបញ្ញាកើតឡើងមានប្រាជ្ញាច្រើនសិក្សារៀនសូត្រវិជ្ជាផ្លូវលោកផ្លូវធម៌ទៅវាចេះតែឆាប់ចាំឆាប់ចេះប្រឡងទៅក៏វាជាប់បានលេខ1វាប្រកែកជាងគេញាតិញោមដោយសារពូជបុណ្យកុសលដែលយើងបានធ្វើមកចម្រើនពរអាត្មាមុននឹងបន្តទៅធัวទី2អំពើអានិសង្ឃនៃបុគ្គលប្រព្រឹត្តសុចរិត5យ៉ាងអាត្មាឆ្លើយសំណួរញោមសិនញោមឧបាសកជាសុថាវីញោមញោមពរសាធុញោមគាត់សួរពីរសំណួរល្អដែរអាត្មាឃើញសំណួរនេះញាតិញោមសំណួរគាត់សួរនេះល្អណាស់បងសម្ដែងព្រះធัวមួយម៉ោងញាតិញោមឥឡូវអស់40នាទីជាងជិតដល់ម៉ោងម៉េចទេបងសំណួរទី1តើមនុស្សយើងក្រោយពេលជោគតេទៅចាប់បដិសន្ធិភ្លាមភ្លាមឬយ៉ាងណាអ្នកខ្លះនិយាយថាចាំ7ថ្ងៃទៀតទើបចាប់ជាតិតាមកម្មជាបច្ច័យ
តើមានអ្នកខ្លះចាំជាតិមែនឬទេញាតិញោមយល់សំណួរបានណាមិនទៅចុតិញាតិញោមចុតិហ្នឹងបានន័យថារលត់ណាចុតិបដិសន្ធិណាចយត់ចុតិហ្នឹងគឺស្លាប់ហ្នឹងឯងចម្រើនពរណានឹងសំណួរញាតិញោមធ្លាប់ឬសូគេសាកសួរយើងនិយាយនៅក្នុងសង្គមអញ្ចឹងហើយថាមនុស្សយើងស្លាប់ទៅត្រូវមិនដើររកលែងចាប់ជាតិ7ថ្ងៃហ៎ក៏ប្រលឹងនឹងនៅវល់វល់កុំឲ្យកូនចៅនឹងយំទួញសោកអីខ្លាំងពេកណាកុំឲ្យស្ដាយសំណោះអីគាត់ពេកពីព្រោះកុំឲ្យប្រលឹងម៉ែឪនឹងវល់វល់អាយបើប្រពន្ធស្លាប់ទេប្តីនឹងកុំយំខ្លាំងពេកនាំឲ្យភរិយានឹងទៅមិនបានស្ងប់ប៉ុន្តែថាអូញោមអើយបើថាប្រពន្ធស្លាប់បើប្តីយំបោកខ្លួនទេមិនយូរទេ3ខែមិនទាន់មានប្រពន្ធទៀតហ่าអាហ្នឹងមិនដឹងមិនខ្លួនសូចាស់ចាស់និយាយអញ្ចឹងណាហើយថាចាំមើលបើបរោះណាបើយំអោបសពប្រពន្ធទេមិនយូរទេ100ថ្ងៃមិនទាន់ឲ្យមានប្រពន្ធថ្មីទៀតហ่าអញ្ចឹងញាតិញោមអានេះជាការយល់របស់យើងទេការយល់របស់យើងតិដ្ឋិការយល់របស់យើងតតគ្នាពីមាត់មួយទៅមាត់មួយពីមួយចំនួនទៅមួយចំនួនពីមួយសម័យកាលទៅមួយសម័យកាលផ្នត់គំនិតរបស់យើងវាคลายមកពីព្រហ្មញ្ញសាសនាវាคลายមកពីអាជំនឿជីវចលជំនឿដូនតាពីព្រោះនៅក្នុងសង្គមយើងវាមិនមែនមានតែពុទ្ធសាសនាទេវាមានជំនឿ3មួយគេហៅជំនឿជីវចលជំនឿដូនតាជាធម្មជាតិទេវៈនិយមអាហ្នឹងមានមកយូរហើយមានមកយូរតាំងពីសម័យបុរេប្រវត្តិតាំងពីមុនព្រហ្មញ្ញមុនពុទ្ធផ្សាយចូលមកដល់ទៀតហៅថាជំនឿជីវចលជំនឿព្រលឹងព្រលឹងដូនតាគេជឿថាពេលដែលពពកបរោះស្លាប់ទៅឪពុកម្ដាយជីដូនជីតាស្លាប់ទៅព្រលឹងគាត់អត់ស្លាប់ទេនៅថែរក្សាកូនចៅអញ្ចឹងបានកើតមានជំនឿសែនអ្នកតាបច្ចុប្បន្នអរៈអីនោះញាតិញោមអាហ្នឹងសើជំនឿដូនតាជំនឿជីវចលមួយទៀតជំនឿបែបព្រហ្មញ្ញសាសនាមួយទៀតគឺពុទ្ធសាសនានៅក្នុងសង្គមយើងវាមានអាជំនឿ3ហ្នឹងគេយល់អញ្ចឹងប៉ុន្តែតាមធัวព្រះសម្មាសម្ពុទ្ធអត់ទេញាតិញោមតែកាលណាចុតិហើយត្រូវតែបដិសន្ធិអញ្ចឹងហ្មងច្បាប់របស់ចិត្តធម្មជាតិរបស់ចិត្តហ្នឹងគឺអត់មានវិលវល់ទេប៉ុន្តែត្រង់ថាកើតជាមនុស្សទេវតាឥន្ទព្រហ្មនរកប្រេតអសូរកាយសត្វដេរឆានទៅតាមការរៀបចំរបស់បុណ្យបាបរបស់កម្មប៉ុន្តែដាច់ខាតកាលណាចុតិហើយត្រូវតែបដិសន្ធិហ្មងព្រឹបលឿនណាមួយខណៈចិត្តទេញាតិញោមអត់មានរេរងអែអង្គទៅនៅទុំលើដើមឈើចាំសម្លឹងមើលម្ដាយណាគួចាប់ជាតិមិនគួចាប់ជាតិអត់ទេអានឹងការយល់របស់យើងឯងតិដ្ឋិរបស់យើងឯងតិដ្ឋិរបស់មនុស្សឯងតែតាមធម្មជាតិរបស់ចិត្តគឺកាលណាចុតិត្រូវតែបដិសន្ធិភ្លាមទៅតាមការរៀបចំរបស់កម្មមួយខណៈចិត្តលោកប្រៀបអញ្ចេះប្រៀបដូចជាមនុស្សដែលមានកម្លាំងមនុស្សមានសុខភាពល្អញាតិញោមដោយថាយើងលាដៃអញ្ចឹង
អានេះអាត្មាសុំទោសអាត្មាឧទាហរណ៍បង្ហាញបើមិនធ្វើអញ្ចឹងញាតិញោមយល់អាការជោគតិបដិសន្ធិនឹងលឿនរហ័សដោយថាយើងលាដៃអញ្ចឹងហើយបត់ដៃវឹកមកអញ្ចឹងលឿនញាតិញោមមកខណៈចិត្តអត់មាននៅរេរងអីយូរព្រឹបជោគតិព្រឹបបដិសន្ធិភ្លាមបើថាទៅកើតជានរៈធ្លាក់ទៅឆេះក្នុងនរៈព្រៀងដូចគេច្រានទម្លាក់អញ្ចឹងហ្មងបើថាទៅកើតជាទេវតាព្រឹបជោគតិព្រឹបភ្លាមបដិសន្ធិកើតជាទេវតាជាទេវបុត្រអាយុ16ឆ្នាំជាទេពធីតាអាយុ16ឆ្នាំព្រឹបភ្លាមមករំពេចនឹងឯងមួយខណៈចិត្តនឹងឯងមិនថាអូទៅកើតនៅឋានសួគ៌6ជាន់ឆ្ងាយអញ្ចឹងត្រូវប្រើពេលយូរមួយខែកន្លះខែព្រោះឆ្ងាយសូម្បីតែយើងជិះកប៉ាល់ហោះទៅអាមេរិកក៏ត្រូវប្រើរាប់ម៉ោងដែរចុះតម្រាំទៅឋានសួគ៌វិញឆ្ងាយអញ្ចឹងយូរអត់ទេធម្មជាតិចិត្តញាតិញោមចិត្តនិយាមទំនៀមរបស់ចិត្តច្បាប់របស់ចិត្តហ្នឹងគឺអញ្ចឹងទៀងទាត់ណាចុតិព្រឹបបដិសន្ធិភ្លាមបើថាត្រូវកើតជាទេវតាកើតជាទេវតាដូចញាតិញោមសម្រានលក់ញាតិញោមទៅធ្វើការអស់កម្លាំងមកវិញពិសាបាយហើយងូតទឹកពិសាបាយអីហើយប្រាស់ខ្នងដល់កទេលក់លក់ភ្លឹងស្រាប់តែបើកភ្នែកឡើងម៉ោង5ម៉ោង6បាត់លឿនណាញាតិញោមឃើញលឿនណាអ្នកដែលស្លាប់ទៅបដិសន្ធិនៅក្នុងសុគតិភពហ្នឹងគឺដូចគ្នាអញ្ចឹងស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធធ្វើបុណ្យធ្វើទានហ្នឹងស្រាប់តែចុតិព្រឹបបដិសន្ធិកើតជាទេពធីតានៅឯតាវតឹងយាមាតោសិតនិមាអ្នករតីបរណិមិតវសវតីឬឋានព្រំមកខណៈចិត្តហ្នឹងណាញាតិញោមលឿនរហ័សដូចភ្ញាក់ពីដេកអញ្ចឹងថាភ្ញាក់ពីដេកទៅវាលឿនវាយូរយើងសម្រានរាប់សិបម៉ោងរាប់ម៉ោង7 8ម៉ោងនេះនៅក្នុងធម៌លោកឧបមាអញ្ចឹងថាដូចបុរសដែលមានកម្លាំងលាដៃហើយបត់ដៃវឹកមកលឿនរហ័សយ៉ាងណាការចុតិបដិសន្ធិរបស់សត្វលោកក៏លឿនរហ័សអញ្ចឹងដែរមួយខណៈចិត្តញាតញោមលឿនណាចម្រើនពរសូមបីទៅបដិសន្ធិនៅឋានព្រំក៏ដូចគ្នាដែរកុំថាឡើយថាមនុស្សលោកទេវលោកទៅវិចិត្រទៅដល់ឋានព្រំឆ្ងាយអរូបព្រំសែនឆ្ងាយក៏ដូចគ្នាអញ្ចឹងដែរមួយខណៈចិត្តទេចុតិបដិសន្ធិភ្លាមមួយរំពេចហ្នឹងហើយអត់ចាំបាច់រេរងឯអង្គយូរទេនេះជាច្បាប់របស់ចិត្តជាធម្មជាតិរបស់ចិត្តទៅតាមការរៀបចំរបស់កម្មណាប៉ះសិនបើយើងធ្វើអំពើបាបទៅចុតិព្រឹបបាបនឹងឲ្យផលទៅកើតជានរកកើតជាសត្វដេរឆានដូចជាព្រាមមិញអញ្ចឹងតោតៃព្រាមហ្នឹងចុតិព្រឹបបដិសន្ធិក្នុងពោះមេឆ្កែហ្នឹងឆ្កែនៅផ្ទះគាត់ហ្នឹងអត់មានឆ្កែនៅណាទេមេឆ្កែនោះដល់ពេលដែលត្រូវទំងន់លោកតាព្រាមនឹងចុតិព្រឹបបដិសន្ធិព្រោះចិត្តហ្នឹងវាជាប់ជំពាក់នឹងអាទ្រព្យសម្បត្តិគាត់ហ្នឹងទ្រព្យសម្បត្តិដែលគាត់កប់នៅក្នុងភូមិមកគ្រឹះហ្នឹងញាតិញោមមាសពេជ្រកែវកងកហបណៈព្រោះសម័យនោះវាអត់មានធនាគារយកទៅដាក់ដូចយើងឯងអញ្ចឹងដើម្បីការពៀចោខ្មាំងអីវាទៅលួចឆក់ប្លន់មានតែការជីកដីកប់ហើយគេទៅសេផែនទីគេគូផែនទីញាតិញោមកប់នៅកន្លែងណាកន្លែងណាគេគូផែនទីចម្រើនពរដោយលោកសេដ្ឋីអាណាថាបណ្ឌិតអញ្ចឹងគាត់យកមាសពេជ្រទ្រព្យសម្បត្តិរបស់គាត់ទៅកប់នៅមាត់សមុទ្រ18កោដ
ដល់ទៅកប់យូរយូរទៅអាទឹកសមុទ្រហ្នឹងវាបក់អារលកវាហ្នឹងវាបក់បោកមកអញ្ចឹងទៅវាបាក់ច្រាំងទៅវាប៉ើងទាំងទ្រព្យសម្បត្តិគាត់ទៅទាំងអស់អស់18កោដច្រើនណាស់ញាតិញោម180លានកហាបណៈក៏ហើយសំណួរបន្តតើមានអ្នកខ្លះចាំជាតិមែនឬទេញាតិញោមញាតិញោមជឿថាមានអ្នកចាំជាតិទេបងណាមានមានចឹងមែនញាតិញោមមានបងមានការចាំជាតិប៉ុន្តែមិនទូទៅមិនទាំងអស់គ្នាទេមានមួយមួយប៉ុន្តែការចាំជាតិហ្នឹងក៏មិនមែនចាំទាំងអស់ទេចាំផ្នែកខ្លះទេមិនមែនចាំទូទៅឬក៏រលឹកជាតិបានដូចជាព្រះសម្មាសម្ពុទ្ធដូចជាព្រះអរហន្តដែលលោកបានសម្រេចអភិញ្ញា6ដែលលោកអាចរលឹកជាតិបានណាព្រះសម្មាសម្ពុទ្ធព្រះអង្គអាចរលឹកជាតិបានព្រះសម្មាសម្ពុទ្ធព្រះអង្គអាចរលឹកជាតិណាជាតិកំណើតរបស់ព្រះអង្គហ្នឹងណាតាំងពីជាតិមុនជាតិមុនមកប្រមាណជាតិក៏ព្រះអង្គអាចជ្រាបបានណាកើតជាបុរសជាស្ត្រីជាមនុស្សជាទេវតាជានរកប្រេតដេរឆានអីព្រះអង្គអាចរលឹកបានទាំងអស់គ្រប់ជាតិព្រះអង្គចង់ជ្រាបប្រមាណជាតិក៏បានដែរនឹងសម្រាប់តែព្រះសម្មាសម្ពុទ្ធទេដែលព្រះអង្គបានសម្រេចនៅវិជ្ជា3ពោនឹងអាចរលឹកជាតិបានហើយមិនមែនជ្រាបតែជាតិកំណើតរបស់ព្រះអង្គទេសូម្បីតែជាតិកំណើតរបស់សត្វលោកជាតិកំណើតរបស់យើងទាំងអស់គ្នាហ្នឹងប្រសិនបើព្រះអង្គចង់ជ្រាបក៏ព្រះអង្គអាចជ្រាបបានដែរជ្រាបថាយើងនេះពីជាតិមុនហ្នឹងកើតជាអីកើតជាអីហ្នឹងព្រះអង្គពិចារណាដោយអភិញ្ញាទៅអាចជ្រាបបានតែសម្រាប់យើងជាបឋមជននេះអាចរលឹកជាតិបានអាចចាំជាតិបានតែផ្នែកខ្លះខ្លះប៉ុណ្ណឹងมันចាំបានច្រើនទាំងអស់ទេដោយសារអីដោយសារសញ្ញាការចងចាំសញ្ញាការចងចាំដូចថាយើងកប់របស់អីមួយនៅក្នុងដីអញ្ចឹងថ្ងៃនឹងក៏ចាំស្អែកក៏ចាំខានស្អែកក៏ចាំខែនឹងក៏ចាំឆ្នាំក្រោយក៏ចាំអញ្ចឹងទៅអាសញ្ញានឹងវាដិតជាប់នៅក្នុងចិត្តដល់ពេលអស់ជីវិតទៅកើតឡើងនៅចាំជាតិបានដោយលោកតាព្រាមនឹងអញ្ចឹងតោតីព្រាមនឹងគាត់ទៅកើតជាសត្វសុណក់ហើយនៅចាំជាតិបាននៅចាំជាតិបានញាតិញោមដល់បានកូននឹងដាំមធុបាយាឲ្យសត្វសុណក់នឹងវាស៊ីឆ្អែតទៅវាដេកលក់មកសបកភ្ញាក់ឡើងវាដើរព្រុសដើរកកាយអាកលែងនេះវាកប់កំណប់ពីមុននោះវាព្រុសវាកោះទៅដោយវាឃើញសត្វអញ្ចឹងណាហើយវាកកាយទៅវាជាសញ្ញាប្រាប់ថាកលែងហ្នឹងអញលាក់កំណប់ពីមុនមកហើយកូនហ្នឹងទៅជីកគាស់មកសត្វតមាសពេជ្រសត្វតកហបណៈញាតិញោមវានៅចាំអញ្ចឹងដោយសារសញ្ញាខណ្ឌហ្នឹងវានៅចងចាំទៅដិតជាប់នៅក្នុងចិត្តហ្នឹងឯងសេដ្ឋីខ្លះស្លាប់ទៅទៅកើតជាពស់ថ្លាន់ពីព្រោះកាលដែលគាត់នៅរស់គាត់យកទ្រពទៅកប់នៅក្នុងដបោកហ្នឹងនៅក្នុងដីកន្លែងហ្នឹងដល់ពេលយូរទៅកាឌីវាពូនคลายទៅជាដបោកចិត្តណាប្រកបដោយលោភៈចិត្តជាប់ជំពាក់នឹងទ្រពសម្បត្តិហ្នឹងស្លាប់ទៅវាកើតជាសត្វពស់ថ្លាន់នៅវៀនជុំវិញដបោកហ្នឹងសុខចិត្តអត់ឃ្លានស្រេកទឹកអីយ៉ាងម៉េចក៏ដោយអត់ចេញរួចពីដបោកហ្នឹងណានៅដេកព័ទ្ធជុំវិញដបោកហ្នឹងពីព្រោះអីចិត្តវាអត់ដាច់អាឡ័យញាតិញោមចិត្តវាមិនអស់អាឡ័យដូចញាតិញោមតា
ញាតិញោមជាប់ចិត្តនឹងស្វាមីភរិយាអញ្ចឹងណាហើយញាតិញោមខ្លះថាអញកោតយាយឯងហើយវៃអើយបើបរិយក៏បរិយស្រាក៏ស្រាស្រីក៏ស្រីកោតតែនៅជាមួយគ្នាកើតណាបើអញលែងចោលបាត់ណាយើងចេះរថាអញ្ចឹងប៉ុន្តែគាត់លែងវាមិនកើតញាតិខ្ញុំញាតិញោមយល់បានណាយើងចេះថាអញ្ចឹងបានណាប៉ុន្តែគាត់ហ្នឹងគាត់លែងវាមិនកើតចិត្តឲ្យវាជាប់ជំពាក់អញ្ចឹងឯងចម្រើនពរណាសេដ្ឋីខ្លះតែកើតជាកដោណាសត្វកើតជាសត្វកណ្ដុលនៅចាំកំណប់ទ្រពនឹងទៅណាញាតិញោមស្ដាប់បានហើយសំណួរទី1ប៉ណ្ណឹងញោមចុតេបដិសន្ធិហើយញាតិញោមកំភៃធម្មជាតិរបស់ចិត្តញាតិញោមមិនបាច់ព្រួយទេសំណួរទី2មានមនុស្សខ្លះស្លាប់ដោយគ្រោះថ្នាក់ឬស្លាប់ដោយរោគផ្សេងផ្សេងអាយុខ្លីអាយុវែងតើការស្លាប់នេះកម្មជាអ្នកចាត់ចែងឬយ៉ាងណាញាតិញោមតើកម្មជាអ្នកចាត់ចែងឬយ៉ាងណាគឺស្ថិតនៅក្រោមការរៀបចំការចាត់ចែងរបស់កម្មទាំងអស់ញាតិញោមកម្មំសត្វទេវិភជ្ជតិកម្មនឹងបែងចែករៀបចំសត្វឲ្យអាយុវែងអាយុខ្លីគឺទៅតាមការរៀបចំរបស់កម្មកម្មនឹងវាចូលទៅកាត់ផ្ដាច់ញាតិញោមហៅថាឧបឆេតកកម្មឧបឃាតកកម្មដោយព្រះមហាមោគលានអញ្ចឹងណាតាមពិតព្រះមហាមោគលានជាព្រះអរហន្តបច្ចុប្បន្នលោកនៅក្មេងតបហាជាងមិនទាន់ដល់ពេលទៅបរិនិព្វានទេប៉ុន្តែហេតុអីបានជាលោកត្រូវបរិនិព្វានទាំងនៅវ័យក្មេងដោយសារអីញាតិញោមហើយព្រះមោគលានបកែទេបកែទេញាតិញោមអូយើងពាក់ខ្សែចង្កេះអីកុំថាបកែប្រហែលព្រះមោគលាននោះហោះជ្រែកទឹកជ្រែកដីទៅកាន់ឋាននរកក៏បានទៅកាន់ស្ថានសួគ៌ក៏បានប៉ុន្តែពេលដែលកម្មវាចូលមកកាត់ផ្ដាច់ហោះអត់រួចទេញាតិញោមជ្រែកទឹកជ្រែកដីទៅមិនរួចទេពេលដែលកម្មវាចូលមកដល់ណាណដ្ឋិកម្មងសម្ងពលៀងมันមានកម្លាំងអ្វីស្មើនឹងកម្លាំងកម្មទេកម្មដែលលោកបានធ្វើនឹងញាតិញោមដឹងថាកម្មអីហ៎ញាតិញោមដឹងគឺអនន្តរិយកម្មសម្លាប់មេត្តាសម្លាប់បៃតារបស់លោកឃើញទេត្រូវទោសអនន្តរិយកម្មដល់ពេលកម្មនឹងវាត្រូវមកឲ្យផលមានហោះរួចឯណាញាតិញោមហ្នឹងហើយស្ថិតនៅក្រោមអំណាចកម្មណាចម្រើនពរប៉ុន្តែព្រះអរហន្តដែលលោកអស់កិលេសរាគៈទោសៈមោហៈលោកទទួលកម្មតែក្នុងជាតិនឹងទេនៅពេលដែលលោកបរិនិព្វានទៅហើយកម្មនឹងលែងទៅទាល់ណាពីព្រោះនៅក្នុងព្រះនិព្វាននោះជាអសង្ខតៈធាតជាអសង្ខតៈធัวអត់មានកម្មចូលទៅលាយឡំជាមួយទេអត់មានជាតិជរាព្យាធិមរណៈទេអញ្ចឹងញាតិញោមទទួលតែនៅក្នុងវិលវត្តសង្សារនេះប៉ុណ្្នឹងទេតែកាលណាលោករំលត់ខន្ធបរិនិព្វានទៅហើយលែងមានកម្មចូលទៅបៀតបៀនលោកទៀតដែរផុតរួចផុតចាកពីកម្មចម្រើនពរព្រះមហាមោគលានក៏អញ្ចឹងព្រះអរហន្តដតីទៀតក៏អញ្ចឹងញាតិញោមក៏តែអញ្ចឹងដែរដល់ពេលคลายខ្លួនទៅជាព្រះអរហន្តព្រះអរហន្តជាប្រខៃណាស្របអស់កិលេសរាគៈទោសៈមោហៈទៅទទួលសោយកម្មតែនៅក្នុងជាតិនឹងទេតែកាលណារំលត់ខន្ធបរិនិព្វានទៅហើយគឺចប់កិច្ចផុតកិច្ចរបស់វត្តដាចម្រើនពរលែងមានកម្មទៅឲ្យផលនៅក្នុងព្រះនិព្វានទៀតដែរ
ន្ទាប់មកទៀតកម្មមានអ្នកណាកម្មមានតើអ្នកណាធ្វើកម្មញាតិញោមអ្នកណាធ្វើអ្នកណាធ្វើកម្មហ្នឹងព្រះសម្មាសម្ពុទ្ធព្រះបជ័យកពុទ្ធឬក៏ទេវតាអិនព្រំដូចញាតិញោមថាព្រំអលិខិតណាអ្នកណាធ្វើកម្មហ្នឹងញាតិញោមខ្លួនយើងធ្វើហ្នឹងខ្លួនយើងអ្នកធ្វើណាអ្នកណាធ្វើអ្នកនឹងទទួលដូចយើងចាប់ភ្លើងអញ្ចឹងណាអ្នកណាកាន់ភ្លើងអ្នកនឹងក្តៅអ្នកនឹងរលាកអ្នកណាមិនកាន់អ្នកនោះមិនក្តៅមិនរលាកទេអ្នកណាទទួលទៀនបាយអ្នកនោះឆ្អែតអ្នកណាមិនទទួលទៀនបាយគឺមិនឆ្អែតទេអ្នកណាផឹកទឹកអ្នកនោះបាត់ស្រេកសូមបីប្តីប្រពន្ធនៅផ្ទះជាមួយគ្នាក៏ដោយញាតិញោមប្តីធ្វើបានតែប្តីប្រពន្ធធ្វើបាននៅប្រពន្ធអូមែនឆ្លងគ្នាដូចម៉ាស់នឹងភ្លើងឯណាអត់ទេរឿងកម្មហ្នឹងគឺបែងចែកគ្នាដាច់ណាស់ញាតិញោមមួយក្រសែជីវិតក្នុងវាលវត្តសង្សារនេះបុណ្យបាបយើងធ្វើទានបានប្រមាណរក្សាសិលបានប្រមាណចម្រើនភាវនាបានប្រមាណសម្លាប់សត្វប្រមាណលួចទ្រព្យគេប្រមាណមួយក្រសែជីវិតរបស់យើងសន្សំជាប់នៅក្នុងដួងចិត្តក្នុងសង្សារវត្តម្នាក់ឯងនឹងទៅអស្វាមីនេះគាត់ធ្វើបានប្រមាណមួយចំណែករបស់គាត់ចឹងទៅអត់អាចលាយឡំចូលគ្នាបានទេញាតិញោមយល់បានទេញាតិញោមមើលមគ្គមាននុបគាត់មិនមានប្រពន្ធ4មិនចឹងណាអប្រពន្ធ3នាក់ទៀតគេរួមធ្វើបុណ្យជាមួយអប្រពន្ធ1ទៀតនាងសុជាតានោះអាងនេថាប្តីធ្វើឲ្យដូចទៅប្រពន្ធធ្វើលោកប្តីធ្វើឲ្យដូចទៅលោកប្រពន្ធធ្វើចឹងញាតិញោមអញ្ចឹងមែនណាបងដល់ទៅពេលស្លាប់ទៅឃើញហ៎ឃើញកម្មវាបែងចែករៀបចំហ៎អ្នកដែលគេធ្វើបុណ្យគេឡើងទៅកើតឋានសួគ៌អស់ហើយហើយដល់ឲ្យឯងអាងថាប្តីធ្វើឲ្យមិនចាំបាច់ធ្វើទេគិតតែម៉ាក់កយេទឹកអប់កមួនប្រេងម្សៅដល់ទៅពេលអស់ជីវិតទៅទៅកើតសត្វកុកញាតិញោមអញ្ចឹងណាមិនចូលគ្នាបានទេប៉ុន្តែយើងអាចចែកចំណែកបុណ្យគ្នាបានដែរញាតិញោមណាដោយថាញោមប្រុសមកបន់អញ្ចឹងត្រឡប់ទៅវិញជូនបន់ញោមស្រីទៅអញ្ចឹងណាម៉ាក់វាអើយណាខ្ញុំទៅស្ដាប់ធัวណាសុំជូនបន់ផងអញ្ចឹងអញ្ចឹងបានញាតិញោមហើយអ្នកខាងនោះអនុមោទនាបន់ទៅអាហ្នឹងបានបានចំណែកបន់ចម្រើនពរដល់មកណាញាតិញោមដល់មកបាត់ហើយអាត្មារាប់អានិសង្ឃនៃបុគ្គលប្រព្រឹត្តនៅអំពើសុចរិត5យ៉ាងជួនញាតិញោមណាបងណាកុំឲ្យកុហកញាតិញោមណាប្រយ័ត្នមានរឿងដោយរឿងមគ្គមាននុបសន្យាថានិយាយរឿងឲ្យគេស្ដាប់ដល់អត់បាននិយាយទៅដល់ទេវតាខឹងកាច់មែកឈើទម្លាក់ញោមញាតិញោមដែលស្ដាប់រឿងមាយើងណាណាអានិសង្ឃនៃបុគ្គលប្រព្រឹត្តអំពើសុចរិត5យ៉ាងមានក្នុងបិដកណាញាតិញោមនឹងឲ្យមាននៅក្នុងគម្ពីរប្រសូតដែលព្រះសម្មាសម្ពុទ្ធប្រងសម្ដែងទី1អត្តាពេអត្តានាំងអ្នកឧបវៈតតិសូម្បីខ្លួនឯងក៏មិនតេះដៀលខ្លួនឯងអានឹងផ្ទុយគ្នាញាតិញោមអានិសង្ឃនឹងទោសនឹងផ្ទុយគ្នាបើថាទោសនៃអំពើទុច្ចរិតខ្លួនឯងតេះដៀលខ្លួនឯង
មានវបដិសារីក្តៅក្រហាយស្ដាយក្រោយដល់ទៅយើងមិនប្រព្រឹត្តអំពើបាបមិនប្រព្រឹត្តអំពើទុច្ចរិតយើងអត់មានវបដិសារីទេអត់មានសេចក្តីក្តៅក្រហាយស្ដាយក្រោយទេចាស់ចាស់ទៅទៀនបានធ្វើហើយសិលបានរក្សាហើយពធัวបានស្ដាប់ហើយភាវនាបានចម្រើនហើយបានបំពេញសេចក្តីល្អរួចរាល់ជាទីពឹងអស់ហើយស្លាប់ទៅកូនចៅណាចង់ធ្វើបុណ្យឲ្យក៏ធ្វើទៅបើមិនធ្វើឲ្យក៏ហីទៅញាតិញោមដូចយើងមានលុយនឹងកប៉ៅយើងអញ្ចឹងណាស្រួលទេញាតិញោមមានលុយនឹងកប៉ៅយើងស្រួលទេឬមួយក៏ចាំដល់ពេលចាយលាដៃសុំគេស្រួលมันស្រួលទេលុយនៅកប៉ៅគេនោះកូនយើងបកើតក៏ដោយវាមិនស្រួលដូចនៅកប៉ៅយើងទេមែនទេញាតិញោមយ៉ាងណាបុណ្យកុសលដូចគ្នាធ្វើឲ្យហើយខ្លួនឯងហ្មងអូមិនចាំគិតអ្នកណាឧទ្ទិសឲ្យមិនឧទ្ទិសឲ្យទេបើកូនគេនឹកឃើញឧទ្ទិសឲ្យក៏ឧទ្ទិសទៅបើមិននឹកឃើញក៏ហីទេយើងធ្វើខ្លួនយើងឲ្យមានស្រេចតែម្ដងដល់អញ្ចឹងសบายចិត្តអត់មានភ័យព្រួយបារម្ភព្រោះដឹងឯថាកើតមកវាត្រូវតែចាស់ស្លាប់អញ្ចឹងធម្មតាប៉ុន្តែសំខាន់ពេលដែលយើងកំពុងរស់នៅហ្នឹងយើងមិនឲ្យជាតិកំណើតយើងកើតមកអត់ប្រយោជន៍ចោលតេគេដុតចោលតេទេបានប្រើដៃជើងផ្នែកតិចមុខមាត់ហ្នឹងនៅក្នុងអំពើល្អមានកាយប្រព្រឹត្តតែកាយសុចរិតមានពាក្យសម្ដីដែលអាចនិយាយបានពោលតែវចីសុចរិតមានចិត្តគិតតែក្នុងផ្លូវល្អគឺមโนសុចរិតឃើញហើយញាតិញោមណាអាទី2អនុវិជ្ជៈវិញ្ញូប្រសង្សន្តិលោកអ្នកប្រាជ្ញសពបរោះរមែងពូលសរសើរសូមបីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គពូលសរសើរអ្នកដែលមានធัวកតញ្ញូអ្នកដែលប្រព្រឹត្តនៅអំពើសុចរិតនឹងដែរទី3កល្យាណោកតិសត្តោអភុគជាតិកតិស័ព្ទកតិយុសគេឈ្មោះរមែងផ្សាយខ្ចរខ្ចាយទៅគ្រប់ទិសណាជាប់នៅក្នុងគម្ពីរបត្រៃ3ដកតាំងពីសម័យពុទ្ធកាលរហូតមកទល់ឥឡូវដូចសិទ្ធិអនាថបណ្ឌិតឧបាសិកាវិសាខាញាតិញោមមើលយើងមិនកើតទាន់ពួកលោកឯណាឃើញទេមិនក៏ដឹងថាលោកយាយវិសាខាស្ដាប់ធម៌ទេសនាព្រះសម្មាសម្ពុទ្ធបានសម្រេចសោតាបត្តិផលតាំងពីអាយុ7ឆ្នាំមកពីយើងបានស្ដាប់ប្រសងទេសនាសិក្សានៅក្នុងគម្ពីរដីកាធម៌អានឹងឯងចម្រើនពរទី4អសម្មូលហោការឡង់ការោទេមិនវង្វេងពេលធ្វើមរណកាលពេលដែលចិត្តអស់ជីវិតដូចសម្រានលក់យ៉ាងញាតញោមកូនចៅនឹងអត់ទាំងដឹងផងអត់ទាំងដឹងថាប៉ាគាត់ផុតផងអត់ដឹងអត់ទាំងដឹងថាម៉ាក់គាត់ផុតផងគាត់សមាទានសិលគាត់ពិសាបាយហើយគាត់សូត្រនមស្ការបរតនៈត្រៃហើយគាត់ចូលសម្រានទៅស្ាបទៅព្រលឹមឡើងបើកមុងឡើងឃើញរឹងបាត់អត់ទាំងដឹងគាត់ផុតស្មាណាផងឃើញហើយញាតិញោមមិនវង្វេងពេលធ្វើមរណកាលមែនឈឺវែងវាន់អូយតរំតទៅផត់ញោមហើយពិបាកណាស់ហើយអញ្ចឹងញោមចង់បានអាយុវែងញោមមកធ្វើអីអាយុ100នៅលើក្រែអាយុ100នៅលើអតេះរុញពិបាកណាស់ព្រោះដាក់តយោចូលតាមចំោះបង្ហូរ
ទឹកបបោទឹកអីចឹងទៅវេទនាណាចម្រើនពរអសម្មូលហោកាលង្ការោទេមិនវងវែងពេលធ្វើមរណកាលពេលធ្វើមរណកាលនឹងដោយស្រួលញាតិញោមល្អទេចម្រើនពរទី5សុគតិសក្យងលោកังឧបបច្ចតិពេលអស់ជីវិតទៅរមែងបានទៅបដិសន្ធិនៅក្នុងសុគតិភពនៅក្នុងស្ថានសួគ៌ទេវលោកមួយខណៈចិត្តញាតិញោមដូចយើងសម្រានលក់ញាក់ឡើងព្រឹបបើកភ្នែកទៅបើថាទៅកើតជាទេវតាបើកភ្នែកឡើងនៅក្នុងកណ្ដាលប្រាសាទវិមានមានទេពអប្សរចោមរោមជាបរិវារអញ្ចឹងញាតិញោមដោយអំណាចការរៀបចំរបស់បុណ្យចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យបានណាញោមលើសដល់ទៅ13នាទីចម្រើនពរដោយសារឃើញញោមអង្គុយកៅអីបើអង្គុយបត់ជើងប្រែព្រួលអាត្មាចប់តាំងពីយូរបាត់ហើយណាអញ្ចឹងសូមជូនបន់ជូនកុសលញាតិញោមណាព្រោះដែលបានត្រង់ត្រាប់ស្ដាប់ព្រះធម៌ដោយសេចក្តីគោរពដោយយកចិត្តទុកដាក់សូមបានប្រកបដោយអាយុវណ្ណៈសុខៈពលៈបដិភាណៈសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានប្រសិនបើពុទ្ធបរិស័ទញោមញាតិប្រុសស្រីតាំងសច្ចាផ្សងប៉ងប្រាថ្នាយកពរណាសម្បត្តិណាសូមឲ្យបានសម្រេចតាមសមគួរដល់សេចក្តីប្រាថ្នាដោយអំណាចអានិសង្សរបស់បុណ្យណាចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យណាចម្រើនពរការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យខួបគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលផលបុណ្យកុសលផលទានជូនឧបាសិកាសម្រិតសាពេនក្នុងវេលាល្ងាចនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំង